bộ ni và nạ thua pram nâng và bút ở ông đánh khả nông bây đọ lệch hà sập ăn cô trạng cái tiệt sự cả đi bạt nâng tha chi ha rồi bỏ vị chi ni và nạ thua pram nâng á nâng ngày thơ bánh nhá ao tuần sao ao tục buồn chẳng cả để dân ọp rung chặt ở ngọp ni và nạ thua nâng cứ dân đặc biệt về thà thơ sừng krem dân đập sự biên khăm chẳng á từ sài nâng tất thơ sắc nâng bài nâng ngày trong dân đập sự biên đặt bình khlang đập trời o dân tới mang sự tới ọt bá với miền cầm lăng ấy chẳng cả để dân bạ đi bát cột sừng cọt nơi ni và nạ thua nâng đôi đập sự biên khăm chẳng nâng này chẳng tới có bờ priếp đôi thà dân đâm tầm năm thành đầy chẳng vì miền smau vì miền côn chơ đọc ấy màu nó đôi ni và nạ chẳng á đọ nâng này và phơ sái dân đọ sẽ ấy cái chip ấy smau ấy chẳng á nâng này phải chanh bị sài nâng á dân đam côn chơ nâng chẳng đa pri ấy việc đọc cột máu về phơi ai côn chơ tầm năm dân nâng ngọt từ bàn nâng ngày chẳng ta là chùm re đọ mai cặp côn pri ấy nâng á đầm bay ai tầm năm nâng việc đọc thông tay nâng ngày là thông tới miền ấy tê việc cột mà với nhà côn pri côn ấy nâng mai ấy nâng ọt đau thế về ngọt ở hai rồi xa thà mà lúc đàm chơi nó về cột mà chẳng nâng bàn tay nơi tôi nhé từ thay rồi sai ban là o nằm dân để mà nơi tôi nhé nó là ngày thay na nâng miền xa thay đây chi o hay thôi là bon tiền á vì này là ngày vì này thôi là bon quạt côn chờ nâng chẳng tới cà phê bè nạ cô có bay chụp sọc chụp pri ấy mà mua là ba ấy tầng o nâng cứ trời miền upakara bị tên sa samatha nâng làm bay chui đào vipassana nâng ngày vipassana nó cứ sài púi cứ satapathan vì pro nơi trong atha satapathan là sốt ta bay xăm bị chiến đấu sate ma cái lại sate ma nó triệt cái tha bên chưa aram mà năng bari cái hết ba đó đòi sate năng này sate già nó là đòi sate tệ giá aram mà năng bari cái hết ba panya với anupasate panya đây cầm nót cái về trên đây chặt thua nó đòi sate cầm nót aram toแต่មានសតិរលឹកដល់បរមត្តធัวហ្នឹងបានបញ្ញាហ្នឹងមានការចេះដឹងទៅក្នុងអារម្មណ៍ហ្នឹងគឺនាមរូបណាអារម្មណ៍ជាបរមត្តណាហ្នឹងហើយបើអារម្មណ៍បញ្ញត្តិវាអាចឲ្យយើងធ្វើទានជាមួយប្រសង់មួយមេដាបិតាស្មុំយាចកអីសពគ្រប់សិលក៏អញ្ចឹងមានបញ្ញត្តិជាអារម្មណ៍បានសមថៈមានបញ្ញត្តិជាអារម្មណ៍បានដល់ទៅសតិប្បដ្ឋានគឺរលឹកនាមរូបដល់រលឹកដឹងនាមរូបទៅបានបញ្ញាចេះដឹងទៅក្នុងនាមរូបហ្នឹងចេះដឹងរូបអាស្រ័យនាមអាស្រ័យរូបអាស្រ័យបច្ច័យពីអតីតមកអវិជ្ជាបច្ចយាសង្ខារាអីហ្នឹងទៅបានឃើញដោយវិបស្សនាហ្នឹងចាប់តាំងពីបច្ចយៈបរិក្ខហញ្ញាណហោខែមកហ្នឹងបញ្ញាចេះតែចម្រើនឡើងដោយដើមឈើចេះតែដុះធំឡើងអញ្ចឹងដោយសតិរលឹករូបធัวនាមធัวរឿយហ្នឹងហ្នឹងហើយការដែលបរិបត្តិនៅក្នុងពុទ្ធសាសនាចឹងគឺពុទ្ធបរិស័ទយើងមានឧបាយមានវិធីអប់រំទូលមានចិត្តហ្នឹងណានឹងយើងចាប់សេចក្តីឲ្យបានថាកាលណាបើចិត្តយើងស្ងប់រងាប់ល្អហើយវាអត់មានរឿងអាក្រក់សម្រាប់ជីវិតយើងទេដែលយើងចិត្តតែខ្លាចរឿងអាក្រក់រឿងអីហ្នឹងណារឿងព្រាត់ប្រាសពាក្យយាស្វាមីកូនប្រុសស្រីអីហ្នឹងសិតតែប្រែប្រួលមិនចិត្តតែថិតថេរទៀងទាត់នៅជាមួយយើងទេថ្ងៃណាក៏យើងអាចស្លាប់បានថ្ងៃណាក៏ជោគកូនចៅយើងអាចស្លាប់បានក៏ណាហើយយើងស្រឡាញ់
ហួងហែងអត់មានការពិចារណាការព្រាត់ប្រាសអត់មានអប់រំចិត្តឲ្យជាទីពឹងចាំតែពេលជួបរឿងហ្នឹងទៅយំសន្លប់គាំងទៅហ្នឹងឯងទុកខូចសុខភាពផ្លូវចិត្តហើយមកខូចសុខភាពផ្លូវកាយទៀតហ្នឹងឯងចេះណាពីរឿងថែរក្សាសុខភាពផ្លូវកាយហ្នឹងបរិភោគអាហារចេះអីចឹងទៅអានេះវាគីមីអានោះវាខូចកលៀនតម្រងនោមខូចកាពះខូចពោះវៀនអីគាត់ណាត្រូវហាត់ប្រាណត្រូវអីប៉ុន្តែដល់តែចិត្តអត់មានវិធីថែរក្សាសុខភាពផ្លូវចិត្តហ្នឹងហើយតលតែយើងយកចិត្តទុកដាក់ឲ្យបានចេះដឹងខ្លួនយើងថាយើងរស់នៅមួយថ្ងៃតទៅទៀតនេះសំខាន់ជាមួយនឹងការថែរក្សាសុខភាពផ្លូវកាយមិនយើងផាត់ចោលទេថែរក្សាសុខភាពផ្លូវកាយហ្នឹងវាជាបកតោបនិស្សយបច្ច័យដើម្បីយើងបានប្រព្រឹត្តធម៌ហ្នឹងណាហ្នឹងហើយសុខភាពរូបកាយហ្នឹងវាជាអង្គនៃសេចក្តីព្យាយាមទៀតណាបញ្ចប្រធានយ៉ាងគៈហ្នឹងត្រូវតែតេតងសុខភាពផ្លូវកាយហ្នឹងផងវាមាន5ណាអង្គនៃក្តីព្យាយាម1ពោធិសទ្ធាយើងមានហើយទី2គឺសុខភាពផ្លូវកាយនឹងឯងទី3មិនមានមយាលៈពុតនិងអំនួតអួតអាងហ្នឹងឯងទៅមានតែកាលណាយើងមយាលៈពុតនួតអួតអាងគឺអត់មានអង្គនៃក្តីព្យាយាមទេត្រូវតែស្មោះត្រង់ជាមួយនឹងព្រះសង្ឃមួយស័កព្រះមចារីជាមួយនឹងព្រះសាស្តាហ្នឹងហើយបានទី4គឺប្រពក្តីជាយាមអត់ធន់ជាយាមដើរទៅមុខទៅកាន់ព្រះនិព្វានហ្នឹងហើយនឹងមានបញ្ញាទម្លាយកិលេសព្រោះព្រះនិព្វានហ្នឹងមិនមែនភពភូមិឋាននៅឯណាមិនមែនវត្ថុអីទេគឺការទម្លាយកិលេសក្នុងជីវិតរបស់យើងហ្នឹងដោយមគ្គហ្នឹងហើយតាន់ពេលវេលាដែលមគ្គកើតហ្នឹងគឺបានសម្បត្តិព្រះនិព្វានតាន់ពេលវេលាដែលនៅរស់ហ្នឹងណាមិនមែនព្រះនិព្វានស្លាប់ទៅបានព្រះនិព្វានអីណាទេណាបានព្រះនិព្វានដោយអរិយមគ្គអរិយមគ្គមិនមែនចុតិចិត្តទេណាមិនមែនស្លាប់ទេណាអរិយមគ្គកើតទៅនៅរស់តាហ្នឹងហើយណាកិលេសវត្តដាក់ហ្នឹងមិនកើតជារៀងរហូតដោយមគ្គហ្នឹងឯងគឺសម្បត្តិព្រះនិព្វានហ្នឹងហើយអភិសង្ខារដែលនាំទៅអបាយភូមិអីហ្នឹងมันកើតមានអបាយក៏มันកើតអាហ្នឹងដោយសោតាបត្តមៈភពចាប់ពីជាតិទី8ទៅសុគតិភពហ្នឹងក៏មិនមានហ្នឹងហើយការមិនកើតឡើងនៅកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់ហ្នឹងគឺនិរោធសច្ចដោយសោតាបត្តមៈហ្នឹងដំណើរទៅព្រះនិព្វានហ្នឹងដោយបញ្ញាទម្លាយកិលេសហ្នឹងអង្គនៃក្តីព្យាយាមមានការរក្សាសុខភាពផ្លូវកាយហើយក៏យើងរក្សាសុខភាពផ្លូវចិត្តហ្នឹងសំខាន់ណាស់ពីព្រោះរក្សាសុខភាពផ្លូវកាយនឹងដើម្បីយើងមានឱកាសអប់រំទូលមានចិត្តនឹងឯងបើយើងគ្រាន់តែសុខភាពផ្លូវកាយប៉ុន្តែយើងអត់បានប្រើប្រាស់រូបកាយនឹងឲ្យបានប្រយោជន៍វាមិនមែនចេះតែជារហូតណាដល់ពេលឈឺស្លាប់ហ្នឹងឯងដោយការផ្សេងជីវិតយើងជ្រាបស្រាប់ហើយវាអបមាយុមនុស្សសាណੰហេលីយណੰសបោរិសោចរាយាទិត្តសីសាវៈណដ្ឋិមច្ចោសនេកមោព្រះអង្គម្ដែងជីវិតរបស់មនុស្សនេះតិចបរិសុទ្ធស្ត្រីដែលល្អក៏បីនឿយណាយនឹងអាយុហ្នឹងហើយប្រព្រឹត្តបរិបត្តិពធัวរំលត់កិលេសរំលត់សេចក្តីប្រកាន់ហ្នឹងដូចភ្លើងឆេះពីលើក្បាលបញ្ញាប់លត់ចឹងណាមិនហ្នឹងចាំបន្តិចទៀតសិនទេភ្លើងឆេះពីលើក្បាលគឺគ្មានចាំទេហ្នឹងឯងអញ្ចឹងគឺថាកិលេសវត្តដាក់ហ្នឹងវាប្រកាសឡើងឲ្យជាភ័យឲ្យឃើញភ័យរួចផុតអំពីព្រះសាសនាហ្នឹងព្រះសាសនានៅមានតែយើងស្លាប់យើងមាននៅបានប្រហែលឆ្នាំទៀតអញ្ចឹងពេលវេលាហ្នឹងជាពេលវេលាដែលយើងត្រូវអាស្រ័យពធัวជាទឹកដើម្បីពន្លត់ដែរហ្នឹងឯងកិលេសហ្នឹងដោយធัวបរិបត្តិហ្នឹងឯង